អ្នកជិះយន្តហោះពឹងលើយន្តហោះទាំងស្រុងរមែងតក់ស្លុតចំពោះព្រឹត្តិការណ៍គ្រោះថ្នាក់ចំណែកបាក់សៃទុំនៅលើមេឈើណាក៏វាមិនមានការភ័យខ្លាចថាមេឈើនោះនឹងបាក់គ្រោះថ្នាក់អ្វីទៅនោះឡើយព្រោះវាមិនបានផ្ញើជីវិតនៅនឹងមេឈើនោះទេដោយសារវាមានស្លាប់របស់វាជាទីពឹង បាក់សៃទុំនៅលើមេឈើណាវាមិនមានការភ័យខ្លាចថាមេឈើនោះនឹងបាក់គ្រោះថ្នាក់អ្វីទៅនោះឡើយព្រោះបាក់សៃមិនបានផ្ញើជីវិតនៅនឹងមេឈើនោះទេដោយសារវាមានស្លាប់របស់វាជាទីពឹងតើមេឈើដូចជាអ្វីចុះបាក់សៃស្លាប់មួយគូជាអ្វីមនុស្សយើងគួរតែមានទីពឹងដូចបាក់សៃនៅក្នុងរឿងនេះដែរ រិតតែស្នេហ៍ស្និទ្ធស្និទ្ធស្នេហ៍រិតតែស្និទ្ធស្នេហ៍រិតតែប្រយ័ត្នកុំឲ្យបងបាត់បែកបាក់គូមិត្តចេះដល់កិត្តិយសសង្គ្រោះទឹកចិត្តកុំឲ្យចិត្តដិតស្និទ្ធហើយប្រេះស្រាំមិនមានអ្វីជ្រៅប្រៀបទៅចិត្តមនុស្សសត្វងាយយល់ធ្លុះឆ្កែព្រោះមិនខំចិត្តមនុស្សលំបាកស្រកាសំញាំបើតាមចំណាំអាវុធមកពី ធម្មតាមិត្តល្អមានធัวប្រសើរទោះមិនបញ្ចើរសរសើរនឹងមុខតែនៅក្រោយខ្នងប៉ងរក្សាសុខមិនចាប់ទុះទុកស្មាញស្មុកនិន្ទាមិនចាំបាច់លេខ1ឬលេខ2ឬក៏លេខប្រមាណនោះទេត្រឹមតែរស់នៅបានយ៉ាងមានសេចក្តីសុខជាមួយនឹងធម្មញាតធម្មមិត្តប៉ុណ្ណឹងគឺល្មមហើយ ធ្វើខ្វាក់ទៅគុំសៅឃើញក្នុងរឿងខ្លះកិលេសក្រាស់មកពីខ្វះនៅសង្វរាត្រូវធ្វើថ្លង់ផ្ចង់ស្មារតីបិទសោតាមិនប្រាថ្នាស្ដាប់វាចាសពគ្រប់ឡើយពេលធ្វើគោក៏គោទៅនៅមាត់ស្ងៀមបបូរក្រៀមបៀមខន្តីមិនឆ្លងឆ្លើយរឿងតតាំងវិវាទខ្លាំងសូមខ្សោយហើយតែរឿងត្រើយស្បាយកំឡាំងក៏នៅប្រឹង